วายหมู่บ้านนี่ว่าปุ๊บเนี่ยจ้ะอันนั้นไงเนาะจ้ะน้ำปอดដល់ពេលចុងក្រោយនេះខ្ញុំភ្ញាក់លើកថាខ្ញុំចង់ប្រកបឈប់ប្រកបមុខរបរនេះដោយសារខ្ញុំកាន់តែចាស់ផងហើយអូក៏អ្នករិះគន់ឲ្យក៏កាន់តែច្រើនហើយរើស៊ីឆ្កែអញ្ចេះចុះអីខ្ញុំភ្ញាក់លើកនឹកឃើញថាចង់លះបង់អារបរហ្នឹងចង់រើមុខរបរផ្សេងទៅកុំឲ្យគេរិះគន់អញ្ចឹងវាមានចិត្តថាខ្មាស់គេដែរយើងរើស៊ីឆ្កែហ្នឹងហើយកថាថ្ងៃនេះវាជាជោគជ័យធំមួយទៀតសម្រាប់យើងការងារយើងបេសកកម្មយើងនៅក្នុងស្រុកខ្មែរនេះដោយសារយើងឃើញថាទីសត្វឃាតនេះយើងបានជួបគាត់មួយឆ្នាំជាងហើយនិយាយគ្នាហើយឃើញថាកន្លែងនេះក៏ជាកន្លែងធំមួយដែរបើយើងស្ដាប់ប្រវត្តិទៅគាត់បើកតាំងពីឆ្នាំ95ហើយគាត់សម្លាប់ពីមុនមកតបតែមួយរយៈខ្លីនេះទេដែលគាត់បន្ថយចំនួនហើយកាលមុនមកគាត់ថាគាត់សម្រាប់ពី150ទៅ200ក្បាលក្នុងមួយថ្ងៃបើយើងគិតទៅវាចូលលានក្បាលហើយហ្នឹងហើយបងឲ្យវាត្រាប់សិននេះនេះនេះกระละแต่สั้นก็ยังไม่